ចឹងបន្ទាប់ពីបានទស្សនាវីដេអូថ្ងៃទី1ឥឡូវយើងមកមើលវីដេអូថ្ងៃទី2អញ្ចឹងបងប្អូនកុំភ្លេចជួយមើលរហូតដល់ចប់ទៅថាតើខ្ញុំទៅលេងកន្លែងណាខ្លះអញ្ចឹងណាបងប្អូនថ្ងៃទី2នេះអញ្ចឹងបន្ទាប់ពីយើងបន្តដំណើរយើងមកហូបអាហារពេលព្រឹកសិននៅកន្លែងបងប្រុសនេះណានៅជិតវងមូលទីរួមខេត្តមណ្ឌលគិរីហ្នឹងតែទេហើយអ្នកខ្លះក៏មានហូបគុយទាវអ្នកខ្លះក៏មានហូបមីអញ្ចឹងទៅអ្នកខ្លះក៏ហូបបាយអញ្ចឹងណាហើយបន្ទាប់ពីហូបហើយយើងបន្តដំណើរ ទៅបុកទៀតបងប្អូនអាចតែមើលតលេងណាខ្លះចឹងណា អារម្មណ៍ហោះហើរពេលបងបណ្ដាអូននៅលើភ្នំមើលសម្រស់ភ្នំបាំងក្រមសុខសែនមនោរមសុខក្ដុមរមនេះធូបីសរសៃបនសូមបារមីបីបាច់គំពីយើងសច្ចាប្រាថ្នាជួបគ្នាក្នុងនីតិខាំងរដូវហើយ មណ្ឌលគិរីដែនដីធរណីទីកំណើតស្នេហ៍យករំភើយលំហើយលំហើយគួរចងចិត្តស្នេហ៍ពុំប្រែប្រួលឡើយឋានសួគ៌លោកីដែលបងនឹងស្រីប្រាថ្នាយូរហើយឥឡូវដល់បានស្គាល់គៀងកាយរស់ក្លិនកាអើយដិតជាប់នីសា ស្រស់បវរដោយធម្មជាតិបកមើលហើយមើលទៀតសំរស់វនាតវិស័យដូចកាលោកណាទៅណស្រីល្អលឹងលឹងមិនត្រឹងទាំងសាពុងថុចចុះ បន្ទាប់ពីយើងធ្វើដំណើររយៈពេល1ម៉ោងជាងមកឥឡូវយើងមកដល់ចការកាហ្វេបងប្អូនអានេះដើមកាហ្វេបងប្អូនបងប្អូនណាខ្លះដែលធ្លាប់ឃើញដើមកាហ្វេទេអូសម្រាប់ខ្ញុំវិញខ្ញុំមិនដែលឃើញទេអានេះលើកទី1ហើយអញ្ចឹងឲ្យចុះមកថតឲ្យបងប្អូនយើងមើលហើយលោកបងប្អូនខ្លះក៏ស្គាល់បងប្អូនខ្លះក៏មិនស្គាល់អញ្ចឹងណាហើយខ្ញុំចូលជិះកាត់ហើយអញ្ចឹងឃើញវាស្អាតដែរហើយណាមួយលើកទី1ដែលធ្លាប់ឃើញណាយើងធ្លាប់ទៅលើគេថាហើយឥឡូវបានមកឃើញផ្ទាល់ភ្នែកផ្លែវិញសឹងតែបាក់ដើមបងប្អូនអើយ ដើមដូចជាអត់ខ្ពស់ខ្ពស់ទេដើមទៀបទៀបដែរផុតក្បាលខ្ញុំមិនបន្តិចអីហ្នឹងប៉ុន្តែផ្លែវិញចកោមកម៉ាល់កម៉ាល់ហើយតាមដែលមើលទៅដូចជាអត់ទាន់មានទុំទេខែនេះបងប្អូននេះដូចជាមានខ្លះមានចាស់ខ្លះក៏មានខ្ចីអញ្ចឹងណាហើយនេះទស្សនភាពក្នុងចការកំណត់បងប្អូនមកមើលដើមណាក៏មានផ្លែដែរបងប្អូនអើយនិយាយពីផ្លែវិញហើយនេះខ្ញុំបេះមកផ្លែមកឲ្យមើលម្ចាស់គេអត់នៅណាអញ្ចឹងចាស់គេមិនដឹងនៅណាទេអានេះខ្ញុំឃើញក៏ចុះមកថតមក តបពីយើងបានចូលចការកាហ្វេនេះឥឡូវយើងធ្វើដំណើរបន្តទៅមុខទៀតហើយនេះផ្លូវនេះផ្លូវយើងទៅភ្នំណាមលាវបងប្អូនបនទៀននេះច្រើនណាស់ពូបនទៀនណា បើប៉ុនបើបើប៉ុនមិនកោរកលេងដាក់ដាក់មាន អញ្ចឹងតែទៅទៅផឹកឡើងអត់មានទេណាមានថ្ងៃហ៎ អត់មានបើបើឡើយមានមានមួយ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 ដោយមិនសាលបានច្រើនតិចឡានម៉ូតូ តែមិញអាទិត្យហ៎ ថ្ងៃតាត់ថ្ងៃថ្ងៃតាត់ថ្ងៃសៅរ៍នោះនៅ4ប្រានមកក្នុងមិញ អានេះជាបំពង់ឫស្សីបងប្អូនបំពង់ឫស្សីដែលបងប្អូនជនជាតិភាគតិចតែគាត់ស្លហ៎បងប្អូនអញ្ចឹងអ្នកណាខ្លះដែលធ្លាប់ហូបសាឡបំពង់ឫស្សីរបស់បងប្អូនជនជាតិភាគតិចណាហើយថ្ងៃដែលខ្ញុំមកនេះមកថ្ងៃច័ន្ទអញ្ចឹងយើងមើលទៅដូចជាអត់សូវមានមនុស្សមកលេងទេថ្ងៃច័ន្ទនេះណាតាមដែលសួរនាំគាត់ទៅគាត់ប្រាប់ខាងដើមហ្នឹងថាមានតែសៅរ៍អាទិត្យទេដែលសម្បូរមនុស្សហើយនឹងបុណ្យទានច្រើនណាស់ណាអញ្ចឹងថ្ងៃដែលខ្ញុំមកយើងស្ងាត់អញ្ចឹងឲ្យតាមផ្លូវនេះគេដាក់ផ្លាកដែរនេះហាមរត់លេងលើភ្នំ ហើយនេះផ្លូវចុះទៅភ្នំណាមលាវបងប្អូនហើយយ៉ាងមានចណៅមានអីចុះមានប្រកាន់ដៃអីយ៉ាងកាន់ចឹងទៅជាវាងល្អិលពូខែនេះខែភ្លៀងហើយនេះមានទឹកខូកាត់ក្រុមស្ពាននេះនេះកូនជ្រោះមួយដែរហើយបន្ទាប់មកយើងនេះខ្សែពូគេដាក់សម្រាប់ឲ្យយើងតោងឡើងលើភ្នំបងប្អូនព្រោះបើយើងអត់មានខ្សែហ្នឹងទេវាចោតដែរពិបាកឡើងហើយឡើងនេះហត់ដែរបងប្អូនខ្ពស់ដែរភ្នំនេះមិនស្រួលឡើងទេ ចាស់ចាស់មុំមុំឡើងអត់ដល់ទេហើយនេះឡើងមកដល់លើភ្នំទស្សនភាពកប់សេរីមកបងប្អូនអើយស្អាតមែនតើណាបងប្អូនហើយនេះភ្នំនេះខ្ពស់មានអាភ្នំពីរនោះខ្ពស់ជាងនឹងទៀតហើយភ្នំនេះសុទ្ធតែថ្មទេហើយបើខាងនោះមានដើមឈើមាននេះខ្លះហើយបណ្ដាយើងឡើងមកដល់នេះមានអារម្មណ៍ថាលហើយជាក់ព្រោះវាសុទ្ធតែព្រៃព្រឹក្សាអញ្ចឹងណាបងប្អូន ហើយកន្លែងនេះគេមកលេងច្រើនដែរឥឡូវហ្នឹងហើយផ្លូវមកនេះក៏អត់ពិបាកមកដែរផ្លូវស្រួលដែរទេហើយខ្ញុំមកនេះមកអឺមើលតាម map ទេបងប្អូនខ្ញុំមិនដែលបានស្គាល់ទេអញ្ចឹងខ្ញុំមើលតាម map សិក្សាដែរមកប៉ុន្តែយើងមករកឃើញដែរនេះបងប្អូនអើយទស្សនភាពនៅក្រោយនេះស្អាតមែនតើសត្វតែព្រៃឈើខ្យល់បរិយាកាសអែមែនតើរៀបចំចុះទៅវិញក៏បានជួបអ៊ំអ៊ំទើបតឡើងមក យាយនេះ72កន្លះឡើងមកដល់ភ្នំលើនេះហើយ នេះដល់ខែឡើងមកដល់លើភ្នំណា ម៉ាក់យាយ72 10ផ្លែហើយ76 ពួកគាត់នេះមកពីខាងបាត់ដំបងបងប្អូនអញ្ចឹងអឺតាមដែលសាកសួរទៅគាត់ដូចជាខ្មែរអានិកជនគាត់ទៅរស់នៅអាមេរិកដូចជា40ឆ្នាំជាងហើយតាំងពីជំនាន់ចិត្តជាងណាហើយបន្ទាប់ពីបានសំណេះសំណាលជាមួយពួកគាត់ហើយខ្ញុំមកក៏ត្រូវចុះមកវិញអញ្ចឹងណាដោយសារថាអាអូនតូចគាត់បានណែនាំថានៅខាងក្រោមនេះនៅខាងក្រោមនេះមានអឺទឹកថ្លុកនេះអត់ដែររីងទេប៉ុន្តែទឹកនេះនៅលើភ្នំដែរបងប្អូនអញ្ចឹងអឺគាត់ណែនាំឲ្យមកលុបទឹកហ្នឹងលុបមុខហ្នឹងណាដើម្បីផ្សងព្រោះគាត់ប្រាប់ថាអ្នកនៅនឹងអបីជំនឿពេលដែលលុបមុខទឹកហ្នឹងទៅយើងផ្សងអីបានហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងក៏បានមកលុបមុខតាមគាត់ទៅព្រោះអបីជំនឿយើងជឿខ្លះអត់ខ្លះអញ្ចឹងណាហើយបន្ទាប់ពីបានលុបមុខហើយយើងក៏បានធ្វើដំណើរបន្តទៀតណាបងប្អូន អារម្មណ៍ហោះហើរពេលបងបណ្ដាអូនឡើងលើភ្នំមើលសម្រស់ភ្នំបាំងក្រមអ៊ំសុខសែនមនោរមសុខក្ដុមរំនេះធូបៃសរសៃបនសូមបារមីបីបាច់គំពីយើងសច្ចាប្រាថ្នាជួបគ្នាក្នុងនីតិខាំងរដូវហើយ មណ្ឌលគិរីដែនដីធរណីទី តពីចេញពីភ្នំណាំនាវមកឥឡូវយើងមកដល់ភ្នំមួយទៀតបងប្អូនអឺនេះគេហៅថាភ្នំមណ្ដងស្នេហ៍បងប្អូនអ្នកខ្លះគេហៅផ្លូវអសរអេសចឹងទៅហើយខ្ញុំមកនេះមកលើកទី1ដែរអត់ដែលមកទេហើយខ្ញុំមកតាមរយៈ location ដែរអញ្ចឹងទីតាំងនេះវាឆ្ងាយពីខេត្តប្រហែលជា30គីឡូឯដែរហើយមកដល់លើភ្នំនេះឃើញមានបងគាត់មកលក់កាហ្វេមួយយ៉ាងរបស់គាត់ដែរអញ្ចឹងនៅលើភ្នំមានតែគាត់ទេដែលលក់ណាកាហ្វេអញ្ចឹងគាត់មានលក់កាហ្វេលក់ភេសជ្ជៈ លក់អីផ្សេងផ្សេងអញ្ចឹងបងប្អូនមានមីមានអីចឹងទៅហើយនេះផ្លូវអសរ IK បងប្អូនតែគេល្បីល្បីថាផ្លូវអសរ I ហ្នឹងណាអញ្ចឹងឃើញបងប្អូនយើងមកថត pre wedding នៅនេះច្រើនហើយខ្ញុំចង់ស្គាល់ចង់ឃើញក៏មកតាមរយៈ location មកមកព្រាវដែរទេអញ្ចឹងយើងសេកទៅក៏ឃើញមកចំទីតាំងបងប្អូនអញ្ចឹងបើបងប្អូនណាដែលអត់ស្គាល់ចង់មកលេខនេះអាចវាយ location មកមកដល់ព្រោះមកដល់ទីរួមខេត្តហើយយើងវាយ location ទៅ ហើយឥឡូវឈរមើលទស្សនភាពពីលើភ្នំអើយទេសភាពស្អាតខ្លាំងមែនតើបងប្អូនខែនេះអញ្ចឹងបងប្អូនយើងណាដែលចង់មកលេងមកលេងមកតនខែនេះខែភ្លៀងណាអញ្ចឹងទេសភាពស្អាតខ្លាំងខ្លាំងហើយនេះខ្ញុំមកដល់ដូចជាម៉ោង2:10ជាងហើយអញ្ចឹងយើងបាយព្រឹកហើយអត់មានបានបាយទេអញ្ចឹងមកដល់លើភ្នំនេះឃើញបងគាត់មានលក់កាហ្វេលក់មីអញ្ចឹងទៅដាក់មកកំប៉ុងអញ្ចឹងទៅហើយនេះយើងរៀបទៅវិញបងប្អូនចុះទៅវិញណាចុះទៅវិញឥឡូវឃើញបងប្អូនគាត់មកលេង គាត់ចោលសម្រាមនៅនឹងភ្នំនឹងចឹងចង់សនំពរបងប្អូនយើងដែរបានទៅលេងខាងរមណីយដ្ឋាននឹងក្តីបានទៅលេងរមណីយដ្ឋានផ្សេងក្តីសូមមេត្តាចោលសម្រាមក្នុងធុងសម្រាមណាព្រោះនៅលើភ្នំខ្ញុំឃើញមានធុងសម្រាមដែរប៉ុន្តែបងប្អូនយើងនៅតែចោលហើយដល់ពេលយើងវាប៉ះពាល់បរិស្ថានខ្លាំងមែនតើសម្រាប់បងប្អូនយើងដែលទៅក្រោយក្រោយដែលគាត់ចង់ទៅមើលទស្សនភាពស្អាតតែពេលឃើញធុងសម្រាមចឹងដូចមានអារម្មណ៍ថាអត់ល្អណា ម៉ោងមួយជាងយើងបានធ្វើដំណើរត្រឡប់មកកំពង់ចាមវិញបងប្អូនព្រោះផ្លូវឆ្ងាយដែរយើងអាចនៅយូរបានទេអញ្ចឹងយើងចេញពីមណ្ឌលគិរីម៉ោងមួយជាងនេះទៅទៅដល់កំពង់ចាមអាចចន្លោះម៉ោង6ទៅ7យប់បងប្អូនព្រោះយើងជិះលឿនដែរខ្ញុំជិះកុងទ័រ8 9 8 9រហូតតាមផ្លូវបងប្អូនព្រោះផ្លូវវាស្ងាត់ដែរទេទៅខាងមណ្ឌលគិរីនេះអត់សូវមានឡានច្រើនទេតាមផ្លូវណាហើយផ្លូវស្អាតអញ្ចឹងទៅយើងបើកលឿនដែរប៉ុន្តែនៅតែរាប់ម៉ោងដែរបងប្អូនម៉ោងតែមកដល់ ចុកខ្លួនចុកអីដែរអញ្ចឹងយើងធ្វើដំណើរអស់កម្លាំងយើងមកដល់សួងយើងឆ្លៀតចូលសាច់អាំងបងប្អូនសាច់អាំងបុកស្វាយនៅនេះល្បីបងប្អូនអ្នកសួងឯណាមិនស្គាល់ទោះបីអ្នកកំពង់ចាមយើងក៏ទៅហូបនៅនោះដែរអញ្ចឹងនៅនេះមានសាច់អាំងមានស៊ុបមានអីចឹងទៅហើយល្បីបំផុតគឺកសោមដោះហ្នឹងបងប្អូនកសោមដោះចុចជាមួយទឹកកាពិខាងគេហ្នឹងជាតិមែនទែនអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេបងប្អូនណាអានេះវីដេអូទី2យើងចប់ត្រឹមហ្នឹងហើយហើយដំណើរកម្សាន្តយើងមួយយប់2ថ្ងៃ ជាចុងក្រោយអរគុណបងប្អូនដែលទស្សនាវីដេអូនេះពីដើមដល់ចប់អញ្ចឹងអរគុណច្រើនបងប្អូនសុខសប្បាយជួយ like ជួយ share មួយផង។